ខ្ញុំជឿថាបងប្អូនភាគច្រើនយល់ថាទំនាស់នយោបាយឬក៏វិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជានេះណាវាគឺជាទំនាស់នយោបាយរវាងនានាការសេរីនិយមហើយនឹងកុម្មុយនីស្តនិយមឬក៏យើងហៅថារបបផ្ដាច់ការនេះបើតាមការសន្និដ្ឋានហើយនឹងអ្វីដែលយើងយល់គ្រប់គ្នាថាកំពុងតែកើតឡើងឬក៏កំពុងតែមានឥទ្ធិពលនៅក្នុងសង្គមខ្មែររបស់យើងដូច្នេះបើយើងមើលអំពីឥទ្ធិពលនយោបាយសេរីនិយមឬក៏ផ្ដាច់ការនិយមដែលមានទំនាស់គ្នានេះវាបានជះឥទ្ធិពលមួយទៅដល់ជីវភាពហើយនឹងការរស់នៅជាពិសេសគឺធ្វើឲ្យមនុស្សគ្រប់ស្រទាប់វណ្ណៈហ្នឹងឬក៏គ្រប់មជ្ឈដ្ឋាននៃសង្គមយើងហ្នឹងរកលទ្ធភាពដើម្បីសម្របខ្លួនទៅតាមបរិយាកាសប៉ុន្តែនៅក្នុងបរិបទនេះខ្ញុំចង់ឆ្លៀតឱកាសដើម្បីជម្រាបជូនបងប្អូនម្ដងទៀតក្នុងនាមជាម្ចាស់វាសនារបស់កូនចៅយើងហើយនិងរបស់ជាតិសាសន៍យើងហ្នឹងយើងត្រូវឈរនៅក្នុងជំហរមួយណាដើម្បីពូពីឆ្លងកាត់នៅឧបសគ្គដ៏ធំមួយនេះរឿងទាំងអស់នេះណាបងប្អូនមិនមែនត្រឹមតែទំនាស់នយោបាយរវាងអ្នកដែលប្រកាន់និន្នាការផ្ដាច់ការឬក៏គ្រប់គ្រងការដឹកនាំរបស់របបហ៊ុនសែននោះទេនៅពេលដែលយើងមើលរបបនយោបាយផ្ដាច់ការរបស់ហ៊ុនសែនហ្នឹងណាយើងមិនមើលត្រឹមតែរបបនៃការគ្រប់គ្រងអំណាចផ្ដាច់មុខរបស់ក្រុមគ្រួសារនិងបព្វពួកហ៊ុនសែនទេក៏ប៉ុន្តែយើងមើលរហូតដល់ថាតើចំណាត់ការរដ្ឋបាលចំណាត់ការអំណាចហើយនិងផែនការយុទ្ធសាស្ត្ររបស់គណបកមួយនេះណាបានធ្វើអ្វីខ្លះសម្រាប់ជាតិរបស់យើងយ៉ាងមិនខ្ញុំចង់និយាយថាការបែកបាក់សាមគ្គីការធ្វើឲ្យខ្ទេចខ្ទាំនៃរចនាសម្ព័ន្ធសង្គមឬក៏វិបត្តិផ្សេងៗដែលកំពុងតែកើតឡើងនៅក្នុងសង្គមជាតិបច្ចុប្បន្ននេះណាគឺជាមធ្យោបាយដើម្បីកំទេចកុំឲ្យខ្មែរមានលទ្ធភាពរួបរួមគ្នាបងប្អូនប្រហែលជាពិបាកមើលឬក៏មើលមិនបានឃើញឬក៏មិនស៊ីជម្រៅអំពីចំណាត់ការហើយនឹងយុទ្ធសាស្ត្រនៃការជ្រៀតជ្រែករបស់យួននៅក្នុងការគ្រប់គ្រងអំណាចដោយសារបងប្អូនខ្វះព័ត៌មានដោយសារបងប្អូនខ្វះមូលដ្ឋានក៏ប៉ុន្តែយ៉ាងហោចណាស់នៅក្នុងឆ្នាំ2024នេះណាអ្វីទាំងឡាយដែលជាអាថ៌កំបាំងដែលខ្ញុំធ្លាប់លើកឡើងហើយថាសូម្បីតែរបបវាលពិឃាតគឺជាផែនការមួយដ៏ស៊ីជម្រៅដែលធ្វើឲ្យខ្មែរសម្លាប់ខ្មែរដែលធ្វើឲ្យខ្មែរកំទេចនៅវណ្ណៈសង្គមនៅពេលនោះណាគឺដោយសារការលងនឹងពលមនោគមវិជ្ជារបស់យួនហ្នឹងគេធ្វើឲ្យកម្លាំងខ្មែរឬក៏ប្រជាពលរដ្ឋខ្មែររាប់លានអ្នកបានបាត់បង់ជីវិតនៅក្នុងរយៈពេលមួយដ៏ខ្លីបំផុតអាហ្នឹងចំណុចទី1ចំណុចទី2ក្រោយពីគេកំទេចក្នុងអាណត្តិ3ឆ្នាំ8ខែ20ថ្ងៃហ្នឹងហើយគេបានរៀបចំកម្មវិធីនយោបាយកម្ពុជាខ្មែរបន្តទៅទៀតគឺផែនការក5ហ្នឹង
ដែលមានមនុស្សរាប់សែននាក់ត្រូវបាត់បង់ជីវិតក្រោយពេលឡើយជាង3លាននាក់បាត់បង់កាលពីឆ្នាំ1975មកអញ្ចឹងការបាត់បង់ជីវិតនៅក្នុងឆ្នាំ1980ទៅ85ហ្នឹងណាបងប្អូនរាប់សែននាក់ហ្នឹងមានលក្ខខណ្ឌពិសេសជាងកាលពីការបាត់បង់ជីវិតនៅក្នុងឆ្នាំ1975ទៅ1979លក្ខខណ្ឌពិសេសកន្លែងនេះគឺត្រង់ថាយុវជនមនុស្សពេញកម្លាំងត្រូវបានផានការក5រៀបចំបញ្ជូនឲ្យទៅស្លាប់នៅសមរភូមិក្នុងព្រៃគេរៀបចំដាក់អន្ទាក់ឲ្យស្លាប់ដោយសារជំងឺឲ្យស្លាប់ដោយសារជន់មានហើយនឹងឲ្យស្លាប់ដោយសារការធ្វើការលើកកម្លាំងវាអត់មានផែនការអីដែលយើងត្រូវទៅកាប់ឆ្ការព្រៃដោយមិនមានបេសកកម្មអីបង្កប់អីទាំងអស់វាអត់មានផែនការអីលើសពីនឹងទេក្រៅតែពីផែនការទៅសម្លាប់ហើយសម្លាប់នៅពេលនោះគឺសម្លាប់យុវជនហើយនឹងបរិសុទ្ធពេញកម្លាំងដែលបន្សល់ទុកនៅស្ត្រីមេម៉ាយនិងក្មេងកំព្រាคล้ายទៅជាបន្ទុកសង្គមយ៉ាងធ្ងន់ធ្ងរនៅពេលនោះប៉ុន្តែអ្វីដែលគួរកត់សម្គាល់នៅក្នុងចំណុចនេះគឺត្រង់ថានៅពេលដែលយុវជនយើងនៅពេលដែលបរិសុទ្ធពេញកម្លាំងទៅជន់មានคล้ายទៅជាជនពិការវាទៅជាបន្ទុកសង្គមសម្រាប់ឲ្យប្រទេសជាតិរបស់យើងនឹងរែកពុនមួយរយៈពេលដ៏ធ្ងន់ធ្ងរនៅក្នុងពេលនោះប៉ុន្តែអ្វីដែលបានមកវិញដែលយួនបានរៀបចំនៅក្នុងផែនការមួយហ្នឹងណាស្ត្រីខ្មែរជាច្រើនត្រូវធ្លាក់ខ្លួនមេម៉ាយហើយទីបំផុតបានក្លាយទៅជាភរិយារបស់ទាហានយួននៅក្នុងទសវត្សរ៍ឆ្នាំ83ដល់85ណាបងប្អូនបានសង្កេតឃើញថាស្ត្រីមេម៉ាយដែលបានរៀបការជាមួយនឹងកងទ័ពយួនណាច្រើនណាស់ហើយកូនយួនដែលកើតនៅក្នុងសម័យហ្នឹងក៏ច្រើនណាបងប្អូនគិតកន្លែងទាំងមួយទៀតបងប្អូនស្រីស្រីជំទង់នៅក្នុងសម័យកាលហ្នឹងណាគ្មានបុរសឬក៏កំឡោះគ្រប់គ្រាន់ដើម្បីរៀបចំអាពាហ៍ពិពាហ៍អីទេដូច្នេះជម្រើសរបស់ពួកគេគឺត្រូវតែយកទាហានយួននឹងមកធ្វើជាប្តីធ្វើជាស្រីអានឹងរឿងកាលពីទសវត្សរ៍ឆ្នាំ80អានឹងឲ្យបងប្អូនច្បាស់កន្លែងហ្នឹងណាអញ្ចឹងហើយបានជាយុទ្ធនាការមួយទៀតយុទ្ធនាការបោះសម្អាតកងកម្លាំងអ្នកតស៊ូតាមបណ្ដោយព្រំដែនខ្មែរថៃកាលពីសម័យនោះណាបងប្អូនគឺមានលក្ខណៈខិតដៅគ្រប់គ្រប់ទាហានយួនងាប់កោពេញព្រៃស្អីចោលខ្មាច់ពេញព្រៃហើយយើងសួរមួយទៀតថាតើទាហានយួនដែលងាប់កោជើងពេញព្រៃហ្នឹងណាជាអ្នកណានៅក្នុងនោះគឺមានផែនការកំបង្កប់យ៉ាងច្បាស់មួយត្រង់ថាយុវជនដែលមកធ្វើកងទ័ពនៅក្នុងសម័យហ្នឹងណាភាគច្រើនគឺជាយុវជនដែលគេចាប់បង្ខំមកពីសាលារៀនឲ្យមកធ្វើជាកងទ័ពដែលជំនាញហើយនឹងសមត្ថភាពនៃការធ្វើសង្គ្រាមនឹងគ្មានតលទេសោះអញ្ចឹងការដែលបញ្ជូនកម្លាំងយុវជនមកដល់ខ្សែត្រៀមមុខនៅព្រំដែនខ្មែរថៃនៅពេលហ្នឹងណាវាគឺជាយុទ្ធសាស្ត្រនយោបាយមួយដែលថាគម្រាមស្មារតីយុវជនទាំងអស់ហ្នឹង
ឆ្លាប់ប្រមាណចោលប្រហ្នឹងសល់ប្រមាណសម្រាប់យកទៅបន្តពូជអញ្ចឹងគេដាក់គោលការណ៍មួយថាបើកងតបណាដែលមានប្រពន្ធជាខ្មែរបានរៀបការឬក៏អាចរៀបការបានជាមួយស្រីខ្មែរទៅបីក្មេងចាស់មេម៉ាយឬក៏យ៉ាងណាក៏ដោយកងតបនោះអាចនឹងលាចេញពីកងតបប៉ុន្តែនៅមានក្របខ័ណ្ឌជាយោធាដើម្បីបម្រើកិច្ចការសង្គមតទៅទៀតបាននៅក្នុងរចនាសម្ព័ន្ធរបស់រដ្ឋាភិបាលខ្មែរកាលពីសម័យនោះណាបងប្អូនអញ្ចឹងបានយើងឃើញថាយួនដែលមានតួនាទីជាមេភូមិយួនដែលមានតួនាទីជាមេឃុំហើយនឹងជាទីប្រឹក្សាឬក៏ជំនាញការនៅតាមបណ្ដាស្រុកខេត្តខណ្ឌទាំងឡាយហ្នឹងណាគឺមានយួនបង្កប់ខ្លួនតាំងពីសម័យឆ្នាំ80មកដូច្នេះរឿងទាំងអស់នេះអត់មានអីចម្លែកទេណាបងប្អូនអ្វីទាំងអស់នេះគឺជាផែនការនៃការរៀបចំដើម្បីឈានទៅរកបេសកកម្មដំណើរឆ្ពោះទៅទិសខាងលិចនៅឆ្នាំ2000របស់គេហ្នឹងហើយអញ្ចឹងណាបងប្អូនសូមឲ្យបងប្អូនច្បាស់កន្លែងហ្នឹងដូច្នេះរឿងបច្ចុប្បន្នដែលយើងហៅថាជាសង្គ្រាមនយោបាយនេះណាគឺគេធ្វើឲ្យយើងឈ្លោះគ្នាគេធ្វើឲ្យយើងមានទំនាស់នយោបាយអញ្ចឹងទំនាស់នយោបាយរាល់ថ្ងៃនេះមិនមែនរវាងសមរង្ស៊ីជាមួយលោកហ៊ុនសែនហើយមិនមែនជាមួយនឹងគណៈបកដតីទៀតណាដែលតាក់ទិនជាមួយនឹងការតស៊ូមតិការចង់បានសិទ្ធិសេរីភាពឬក៏បរិយាកាសប្រជាធិបតេយ្យអីទេបងប្អូនបច្ចុប្បន្ននេះគឺជាសកម្មភាពនៃការពង្រីកអធិបតេយ្យនយោបាយជ្រៀតជ្រែកនឹងយើងហៅថាសង្គ្រាមឈ្លានពានដោយសម្ងាត់ដែលយួនបានគ្រប់គ្រងរបបនិងអំណាចរដ្ឋបាលរបស់ប្រទេសកម្ពុជាយើងបានទាំងស្រុងហើយខ្ញុំលើថាបងប្អូនខ្លះនិយាយថាបន្តិចទៀតណាប្រទេសយើងនឹងក្រោមការគ្រប់គ្រងរបស់យួនជាមិនខានខ្ញុំបានជម្រាបប្រាប់គាត់ថាបងប្អូនទាំងអស់គ្នាប្រទេសខ្មែរយើងក្រោមអំណាចនៃការគ្រប់គ្រងរបស់យួនតាំងពីឆ្នាំ1979ក៏ប៉ុន្តែគ្រាន់តែថាការបញ្ចេញអធិពលជារូបភាពក្នុងការគ្រប់គ្រងដើម្បីលេបត្បាតយុទ្ធសាស្ត្រនេះណាមិនទាន់មានលទ្ធភាពប៉ុន្តែជាបណ្ដើរគឺគេបានគ្រប់គ្រងប្រទេសយើងហើយរូបភាពនៃការគ្រប់គ្រងសេដ្ឋកិច្ចទាំងមូលនៅក្នុងប្រទេសកម្ពុជាដែលយើងដួលរលំដែលយើងខ្ទេចខ្ទីមកដល់បច្ចុប្បន្នមិនអាចជួយខ្លួនឯងបានបច្ចុប្បន្ននេះណាគឺជាយុទ្ធសាស្ត្រដែលគេធ្វើវិធានសាស្ត្រសម្រាប់សេដ្ឋកិច្ចមូលដ្ឋានយើងដោយអធិពលនៃកម្មវិធីនិងគោលនយោបាយរបស់យួនរួចហើយកម្ពុជាទាំងមូលគ្រាន់តែជាកូនទីផ្សារតូចមួយមកចំណាយសម្រាប់ចិញ្ចឹមជាចរន្តថវិកាទៅចិញ្ចឹមប្រទេសយួនប៉ុណ្ណឹងបងប្អូនមិនបាច់ទៅគិតពាណិជ្ជកម្មឧស្សាហកម្មឬក៏កសិកម្មឬក៏ស្អីផ្សេងៗទេឥឡូវខ្ញុំឲ្យបងប្អូនគិតមើលតែរឿងនេះបណ្ដាញទូរគមនាគមន៍ដែលបងប្អូនកំពុងតែស្ដាប់ខ្ញុំនិយាយនេះក៏ដូចគ្នាដែរបងប្អូនចាយលុយដុល្លារដើម្បីទៅទិញកាត097 088ឬក៏0ប្រមាណខ្ញុំចាំមិនអស់ទេនេះខ្ញុំគ្រាន់តែលើកកូនចំណុចមួយយកមកឲ្យបងប្អូនគិតហ្នឹងណាថាតើបងប្អូនចាយក្នុង1ដុល្លារនឹងបានប្រមាណថ្ងៃសម្រាប់តកតងជាមួយមិត្តភក្តិជាមួយបងប្អូនជាមួយឪពុកម្ដាយហើយនឹងមើលព័ត៌មាននានាតាក់ទងជាមួយនឹងបញ្ហាសង្គម
បងប្អូនមួយថ្ងៃចាយអស់ប្រមាណដុល្លារខ្ញុំគិតជាមធ្យមទៅចុះពីព្រោះបងប្អូនខ្លះចាយអស់ច្រើនជាង1ដុល្លារបងប្អូនខ្លះបញ្ចូល1ដុល្លារមិនបានមួយថ្ងៃផងអញ្ចឹងខ្ញុំវាយសរុបថាយ៉ាងហោចមួយទូរស័ព្ទគឺបងប្អូនចាយ1ដុល្លារហើយ1ដុល្លារហ្នឹងមិនមែនចូលទៅក្នុងអប៉ៅរបស់រដ្ឋនៃប្រទេសកម្ពុជាយើងទេមិនមែនចូលទៅក្នុងក្រសួងប្រៃសណីយើងទេបងប្អូន1ដុល្លារហ្នឹងគឺជាចំណាយដែលបងប្អូនបានចាយដើម្បីចិញ្ចឹមសេដ្ឋកិច្ចយួនតាមរយៈនៃការចំណាយលើទូរគមនាគមន៍ហ្នឹងសម្រាប់សេចក្តីទៅទាំងទូរស័ព្ទទាំងអ៊ីមែលទាំង Facebook ទាំង Messenger ឬក៏ program ផ្សេងផ្សេងក៏ដោយដែលបងប្អូនប្រើប្រព័ន្ធទូរស័ព្ទនេះណាក្នុងមួយទូរស័ព្ទ1ដុល្លារបងប្អូនកណនាមើលថាតើប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាមានចំនួនប្រមាណលានអ្នកតាមស្ថិតិ18លានអ្នកប៉ុន្តែខ្ញុំគិតថាចាស់ទុំខ្លះគាត់មិនមានទូរស័ព្ទទេយើងកាត់ចោលខ្លះយើងថានៅសល់10លានអ្នកចុះយើងកាត់7លានចោល10លានអ្នកនៅក្នុង10លានអ្នកបងប្អូនខ្លះមានទូរស័ព្ទដល់ទៅ2ក៏ប៉ុន្តែខ្ញុំថាយើងមិនកាត់ទូរស័ព្ទ2ឬក៏3ទេខ្ញុំគិតថា1ទូរស័ព្ទគឺ1ដុល្លារក្នុងមួយថ្ងៃអញ្ចឹងបើសិនជា10លានអ្នក1ទូរស័ព្ទ1ដុល្លារគឺមួយថ្ងៃបងប្អូនខ្មែរយើងបង់លុយចូលទៅក្នុងប្រព័ន្ធទូរគមនាគមន៍ណាទៅចិញ្ចឹមសេដ្ឋកិច្ចយួនណា10លានដុល្លាររួចហើយក្នុងមួយថ្ងៃហ្នឹងបងប្អូនអានេះខ្ញុំនិយាយតែទូរស័ព្ទមួយទេខ្ញុំមិននិយាយអំពីប្រព័ន្ធផលិតកម្មឧស្សាហកម្មឬក៏ការចិញ្ចឹមនៅការទិញដូរគ្រឿងឧបភោគបរិភោគទាំងឡាយដែលសុទ្ធតែជាផលិតផលរបស់យួនដូច្នេះបងប្អូនដឹងហើយថាខ្មែរយើងទាំងអស់គ្នានេះកំពុងតែចិញ្ចឹមសេដ្ឋកិច្ចយួននឹងក្នុងកម្រិតណាខ្ញុំអត់ទាន់គិតដល់ទៅអាជីវកម្មតាក់ស៊ីអាជីវកម្មសណ្ឋាគារអាជីវកម្មស្អីភោជនីយដ្ឋានហើយនឹងអាជីវកម្មផ្សេងផ្សេងដែលនៅក្នុងបណ្ដាប្រទេសជុំវិញពិភពលោកអាជីវកម្មខ្លះគេកំណត់ឲ្យធ្វើបានតែសម្រាប់ពលរដ្ឋរបស់គេទេដូច្នេះរដ្ឋាភិបាលអាយ៉ងបច្ចុប្បន្ននេះយើងត្រូវស្គាល់ច្បាស់ថាគឺជារដ្ឋាភិបាលធ្វើគ្រប់យ៉ាងដើម្បីបិទបាំងនិងរកលទ្ធភាពជួយបង្កលក្ខណៈដើម្បីឲ្យយួនគ្រប់គ្រងទាំងសេដ្ឋកិច្ចទាំងរដ្ឋបាលទាំងនយោបាយនៅក្នុងប្រទេសយើងបានដោយសុវត្ថិភាពអញ្ចឹងច្បាប់របស់ហ៊ុនសែនដែលបានធ្វើសម្បទាន99ឆ្នាំលើដីរាប់លានហិកតានៅក្នុងចន្លោះ4ខេត្តដែលមានរតនគិរីមណ្ឌលគិរីកញ្ចក់ស្ទឹងត្រែងទាំងអស់ហ្នឹងណាបានធ្វើកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុនយួនដាំចំការកៅស៊ូហើយនិងឧស្សាហកម្មផ្សេងៗនៅទីនោះប៉ុន្តែខ្ញុំសួរអញ្ចឹងវិញទឹកដី4ខេត្តឬក៏5ខេត្តឥឡូវចូលមកដល់កំពង់ធំព្រះវិហារទៀតហើយអញ្ចឹងណាខ្ញុំសួរទៅវិញថាប្រសិនបើដល់ម៉ោងហ្នឹងដល់ពេលហ្នឹងគ្រប់ខួប99ឆ្នាំហើយសាលារៀនយួនភូមិយួនផ្សារយួនវត្តអារាមយួនមន្ទីរពេទ្យយួនកូនចៅប្រជាពលរដ្ឋយួននៅរាប់លានអ្នកលើទឹកដីហ្នឹង
99ឆ្នាំណាបងប្អូនមកតំណឬក៏ពីតំណមនុស្សជីដូនជីតារបស់គេស្លាប់បន្តគ្នានៅទីនោះណាខ្ញុំសួរថាតើបងប្អូនណាអំណាចរដ្ឋបាលមួយណាដែលត្រូវទៅចាត់វិធានការបណ្តេញឬក៏រើផ្ទះសម្បែងវត្តអារាមសាលារៀនទីផ្សារទាំងអស់នឹងឲ្យត្រឡប់ទៅស្រុកយួនវិញបើពួកនឹងមកនៅក្នុងទឹកដីខ្មែរថាតើរដ្ឋអំណាចនិងស្ថាប័នមួយណាដែលមានសមត្ថកិច្ចទៅដេញយួនឬក៏ទៅបណ្តេញពលរដ្ឋរាប់លានអ្នកចេញពី3 4 5ខេត្តដែលនៅក្នុងតំបន់ខេត្តឧដរខាងភូមិភាគឧដរហ្នឹងអញ្ចឹងសរុបសេចក្តីមកទឹកដីហ្នឹងគេបានប្រគល់ឲ្យយួនអស់ហើយខ្ញុំដឹងថាបងប្អូនដឹងច្បាស់កន្លែងហ្នឹងមិនបាច់និយាយច្រើនទេក៏ប៉ុន្តែបងប្អូនត្រូវពិនិត្យមើលទៀតថានៅតាមបណ្ដាខេត្តនានាដែលក្រៅពី4 5ខេត្តដែលខ្ញុំពួកអធិប្បាយពីខាងដើមហ្នឹងណាដែលយើងហៅថាតំបន់ត្រីកោណហ្នឹងណាតំបន់ត្រីកោណហ្នឹងគឺជាបច្ចេកទេសយើងហៅថាពាក្យបច្ចេកទេសនយោបាយនៅក្នុងការគ្រប់គ្រងឯងបងប្អូនគេថាតំបន់អភិវឌ្ឍពិសេសហ្នឹងណាមានការរៀបចំជាតំបន់ត្រីកោណនៅក្នុងការអភិវឌ្ឍដែលមានភាគចំណាយនិងផលប្រយោជន៍រួមគ្នាអាហ្នឹងគេនិយាយចឹងណាបងប្អូនមាន3ខេត្តមាន4ខេត្តពីប្រទេសកម្ពុជាមាន5ខេត្តពីប្រទេសយួននិងមាន4ខេត្តទៀតមកពីប្រទេសលាវអត់ខ្ញុំចាំចំនួនខេត្តមិនច្បាស់ក៏ប៉ុន្តែខ្ញុំដឹងថាវាមានភាគចំណាយនៃខេត្តមួយចំនួននៅក្នុងកម្ពុជាខេត្តមួយចំនួនមកពីយួនខេត្តមួយចំនួនមកពីលាវឥឡូវខ្ញុំសួរអញ្ចឹងវិញក្នុងចំណោម4ខេត្តរបស់ខ្មែររបស់ដីខ្មែរដែលយើងបានធ្វើសម្បទានឲ្យទៅយួនហ្នឹងណាថាតើកម្មសិទ្ធិរបស់ក្រុមហ៊ុនខ្មែរដែលទៅកាន់កាប់នៅលើដីសម្បទានហ្នឹងណាមានប្រមាណក្រុមហ៊ុនអានឹងទី1ទី2តើកម្មសិទ្ធិក្រុមហ៊ុនខ្មែរដែលបានទៅកាន់កាប់ទឹកដីនៅលើដែនដីរបស់យួនចំនួន5ខេត្តហ្នឹងណាមានប្រមាណក្រុមហ៊ុនមានផ្ទៃដីប្រមាណហើយក្រុមហ៊ុនខ្មែរដែលមានសិទ្ធិទៅកាន់កាប់ដែនដីឬក៏ទឹកដីសម្បទាននៅលើទឹកដីលាវមានប្រមាណក្រុមហ៊ុនសរុបសេចក្តីគ្មានចម្រៀកណាមួយប៉ិនសរសៃសោះដែលជាចំណែករបស់ភាគហ៊ុនឬក៏ក្រុមហ៊ុនរបស់ខ្មែរទៅកាន់កាប់ដែនដីនិងទឹកដីទាំងអស់ទាំងនៅលើទឹកដីខ្មែរទាំងនៅលើទឹកដីយួនទាំងនៅលើទឹកដីលាវអីទេអានឹងបងប្អូនច្បាស់កន្លែងហ្នឹងអញ្ចឹងដែនដីហ្នឹងគឺគេគ្រាន់តែប្រើពាក្យបច្ចេកទេសនយោបាយហៅថាតំបន់សម្បទានសេដ្ឋកិច្ចពិសេសប៉ុន្តែការគ្រប់គ្រងគឺនៅក្នុងដៃរបស់យួនទាំងនៅលាវទាំងនៅខ្មែរអញ្ចឹងណាបងប្អូនឲ្យច្បាស់កន្លែងហ្នឹងវាអត់មានដីខ្មែរតទៅទៀតទេប៉ុន្តែនោះគ្រាន់តែជាកូនចំណែកមួយដែលបងប្អូនអាចមើលឃើញក៏ប៉ុន្តែបងប្អូនមើលមិនឃើញមើលមិនច្បាស់មើលមិនធ្លុះហ្នឹងណាបងប្អូនគ្រាន់តែបងប្អូនឃើញនិមិត្តសញ្ញាស្តូបយួននេះមួយយើងហៅស្អីមួយទៀតសំណង់អនុស្សាវរីយ៍ជ័យជំនះឆ្អាជ័យស្អីឈ្នះឈ្នះគេហ្នឹងណាពីរដែលកំពុងតែដោះរេចស្គូស្គីគ្រប់បណ្ដាខេត្តក្រុងទូទាំងប្រទេសកម្ពុជាហ្នឹងណាបង្ហាញអំពីអំណាចនយោបាយយួនគេគ្រប់គ្រងបានទាំងរដ្ឋបាលទាំងដែនដីហើយអាហ្នឹងណាបងប្អូន
យើងឃើញយួនដែលកំពុងតែរើអញ្ជើញឡើងពីទន្លេសាបមករស់នៅលើដីគោកហើយនឹងការគ្រប់គ្រងអំណាចសមាគមនៅគ្រប់ខេត្តក្រុងទាំងអស់បងប្អូនដឹងហើយថាតើទាំងអស់ហ្នឹងយួនគេនឹងត្រឡប់ទៅស្រុកគេវិញនៅពេលណាមួយទេអត់មានផ្លូវទេបងប្អូនគឺគេមកបោះលំនៅឋានគេមកតាំងទីលំនៅហើយគេមកគ្រប់គ្រងនៅតំបន់នេះហើយនៅទឹកដីនេះហើយអញ្ចឹងបងប្អូនណាថាបន្តិចទៀតហ្នឹងយួននឹងគ្រប់គ្រងដីខ្មែរខ្ញុំថាមែនទេបងប្អូនទឹកដីខ្មែរនេះយួនគ្រប់គ្រងយូរហើយក៏ប៉ុន្តែការបង្ហាញខ្លួនឲ្យយើងមើលឃើញហ្នឹងពីមុនមកវាមានលក្ខណៈសបិសពលក៏ប៉ុន្តែបច្ចុប្បន្ននេះគឺច្បាស់លាស់ហើយនឹងចេញជារូបជារាងដែលយើងត្រូវតែដឹងថាអំណាចយួនកំពុងតែគ្រប់គ្រងរហូតមកដល់ម៉ោងនេះនាទីនេះដែលខ្ញុំនិយាយនេះណាហើយអ្វីដែលយើងបង្ហាញដែលយើងអាចមើលឃើញថាយើងបាត់បង់ស្មារតីហើយយើងបានស្លាប់ស្មារតីទៅហើយនឹងត្រង់ថានៅពេលដែលគេរំលោភបំពានពួកយើងដល់កម្រិតនេះហើយក៏ប៉ុន្តែបងប្អូនទាំងអស់គ្នាអត់ក្រោកឈរអត់ទាមទារអត់តវ៉ាជាពិសេសខ្ញុំឃើញអ្នកដែលកំពុងតែធ្វើនយោបាយបន្លំខ្លួនបំភាន់សាធារណមតិថាខ្លួនឯងជាអ្នកនយោបាយដើម្បីទៅរកការរំដោះជាតិឬក៏ចង់បានការផ្លាស់ប្ដូររបបប្រជាការហ្នឹងណា4 10គណៈបកហ្នឹងសមោលតាមគណៈបកណាមួយដើម្បីធ្វើសកម្មភាពតវ៉ាតស៊ូមតិនឹងទាមទាររកយុត្តិធម៌ជូនពួកគាត់ណាអត់មានអាហ្នឹងទីមួយទី2តាក់ទងជាមួយនឹងសាសនាបងប្អូនមើលគ្រប់វត្តអារាមទាំងអស់ទូទាំងប្រទេសគ្រប់វត្តអារាមទាំងអស់ខ្ញុំអត់ថាវត្តណាមួយដែរនៅមានឥរិយាបថតស៊ូដើម្បីការពារទឹកដីជាតិនិងសាសនានេះទេគ្រប់វត្តអារាមទាំងអស់គឺคล้ายទៅជាវត្តដែលនៅក្រោមការគ្រប់គ្រងអំណាចយោអំណាចរដ្ឋបាលរបស់យួនអស់ហើយសូម្បីតែប្រសង់មួយអង្គដែលបានចូលរួមនៅក្នុងធម្មយាត្រាដើម្បីលើកតម្កើងនៅតម្លៃសុជីវធម៌គុណធម៌ហើយនៅសីលធម៌សង្គមណាត្រូវគេបណ្ដេញចេញពីវត្តគ្មានវត្តណាគ្មានលោកសង្ឃណាហ៊ានតវ៉ាដើម្បីរកយុត្តិធម៌ដែលលោកគ្មានកំហុសអីតបទៅសោះប៉ុន្តែដោយសារលោកជាអង្គដែលលើកតម្កើងនៅស្មារតីសាមគ្គីនិងបណ្ដោះបណ្ដាលនៅស្មារតីជាតិនិយមណាគឺគេកំចាត់លោកហើយលោកអាចនឹងគ្មានវត្តអារាមដតៃណាអាចជ្រកបានទេដូច្នេះរឿងទាំងអស់នេះបងប្អូនបើសិនជាបងប្អូនគ្រាន់តែយល់ថាយើងធ្វើនយោបាយដើម្បីធ្វើការផ្លាស់ប្ដូររបបផ្ដាច់ការហើយចង់បានបរិយាកាសប្រជាធិបតេយ្យឈប់និយាយពីរឿងប្រជាធិបតេយ្យទៅឥឡូវនិយាយអំពីរឿងរំដោះជាតិសិនប៉ុន្តែបើថាពេលនេះយើងមើលអាការរួបរวมដើម្បីទៅរំដោះជាតិមិនឃើញទេណាបងប្អូនត្រូវធ្វើចិត្តទៅថាប្រទេសជាតិរបស់យើងបានបាត់បង់ហើយហើយវាបាត់បង់នៅក្នុងអាណត្តិរបស់ពួកយើងហ្នឹងខ្ញុំឃើញបងប្អូននិយាយអំពីសាមគ្គីស្រឡាញ់គ្នាចេះរួបរวมគ្នាអាចនិយាយភាសានឹងបានក៏ប៉ុន្តែសកម្មភាពហើយនឹងស្មារតីពិតរបស់អស់លោកហ្នឹងវាគ្រាន់តែជាសម្ដីคล้ายๆគ្មានការបាត់ក្លាយណាទេអញ្ចឹងអ្វីដែលខ្ញុំចង់ទាមទារមានបងប្អូនខ្លះក៏និយាយដែរថា
ខ្ញុំនឹងទាមទារសូមឲ្យមានការរួបរួមសូមឲ្យមានការប្រមូលផ្ដុំសូមឲ្យឈរក្នុងស្មារតីតែមួយគឺសង្គ្រោះជាតិវាហាក់ដូចជាខ្ញុំនឹងការពារសង្គ្រោះជាតិនឹងគឺជារបស់ខ្ញុំចង់និយាយថាអញ្ចឹងណាតាមការពិតនៅក្នុងពេលនេះហើយខ្ញុំចង់បញ្ជាក់ដែរណាបងប្អូននៅក្នុងស្ថានភាពបច្ចុប្បន្ននៅក្នុងពេលនេះណាខ្ញុំឃើញខ្ញុំយល់ឃើញថាស្ថាប័ននយោបាយដែលមានឥទ្ធិពលដែលមានការទទួលស្គាល់នៅលើឆាកអន្តរជាតិហើយដែលមាននិមិត្តរូបនៃការរួបរួមរបស់អ្នកប្រជាធិបតេយ្យហ្នឹងណាមានលក្ខណៈរឹងមាំជាងគេគឺគណៈបក្សសង្គ្រោះជាតិបើទោះជាគេរំលាយយើងតាមលក្ខខណ្ឌផ្សេងៗណាក៏ដោយយើងអត់ខ្វល់ខ្វាយអំពីការកម្ចាត់ការរំលាយពីព្រោះនេះគឺជាដំណើរការនិងយុទ្ធសាស្ត្ររបស់គេដរាបណាយើងខ្លាំងគឺគេត្រូវតែរំលាយយើងហើយដូច្នេះយើងគ្រាន់តែកុំរលាយទៅតាមអ្វីដែលជាចេតនារបស់គេបានហើយយើងមិនបាក់ទៅបង្កើតចលនាយើងមិនបាច់ទៅបង្កើតគណៈបកនយោបាយណាផ្សេងផ្សេងដើម្បីបន្តបេសកកម្មរបស់សង្គ្រោះជាតិទេគឺយើងត្រូវរួមគ្នាដោះដែលឈរនៅលើបេសកកម្មរបស់សង្គ្រោះជាតិដោះដែលដើម្បីទៅធ្វើការផ្លាស់ប្ដូរហើយខ្ញុំនិយាយកន្លែងនេះបងប្អូនថាថាដោយជាមានតែសង្គ្រោះជាតិហើយមិនចង់ឲ្យអ្នកណាទៅធ្វើអីក្រៅពីសង្គ្រោះជាតិខ្ញុំថាមែនបើយើងការពារសង្គ្រោះជាតិមិនបានផងណាដែលសង្គ្រោះជាតិគឺជាស្ថាប័នមួយដ៏រឹងមាំមានការចូលរួមនិងការជឿជាក់អំពីអន្តរជាតិហើយនឹងពីមហាជនថាជាស្ថាប័ននយោបាយរឹងមាំណាយើងការពារស្ថាប័នមួយនេះដែលមានជានិមិត្តរូបដែលយើងជឿជាក់ថាតំណាងរបស់យើងយើងមានរួចហើយហ្នឹងណាតែយើងទៅរកអ្នកណាទៀតចាំបាច់ទៅរកអ្នកណាទៀតយើងត្រូវកសាងពីអ្វីដែលយើងមាននៅទីនេះហើយរួបរួមនាំគ្នាខំពង្រឹងនិងថែរក្សានៅអ្វីដែលយើងមាននេះទៅខ្ញុំឲ្យបងប្អូនកលើកទៅជំនាញខ្លួនយើងខ្ញុំមិនមែនសរសើរឬក៏មិនមែនលើកស្ទួយលើកជ្រងអីទេក៏ប៉ុន្តែយើងមើលអំពីការពិតបណ្ដាមេគណៈបកនយោបាយទាំងអស់ខ្ញុំនិយាយទាំងអស់ណាខ្ញុំសួរតែមួយតកតងជាមួយនឹងគុណធម៌ឬក៏ខ្ញុំសួរថាគុណធម៌ភាពស្អាតស្អំហើយនឹងការលះបង់របស់មេគណៈបកទាំងអស់នឹងដែលមាននៅក្នុងប្រទេសតែមានគណៈបកមួយណាដែលបងប្អូនអាចបញ្ជាក់ប្រាប់ខ្ញុំថាមានភាពស្អាតស្អំគ្រប់គ្រាន់សម្រាប់ឲ្យយើងគោរពហើយនឹងដើរតាមប៉ុន្តែគណៈបកសង្គ្រោះជាតិយើងមើលឃើញថាយើងមានមេដឹកនាំដែលស្អាតស្អំមេដឹកនាំដែលមានការលះបង់មេដឹកនាំដែលមានសមត្ថភាពមេដឹកនាំដែលគេពិភពលោកគេទទួលស្គាល់អំពីសមត្ថភាពបើយើងមានប៉ុណ្ណឹងហើយហេតុអីបានជាយើងមិនខំថែរក្សានិងខំមករួបរួមគ្នាដើម្បីដើរតាមកម្មវិធីនយោបាយរបស់សង្គ្រោះជាតិហើយខ្ញុំក៏ចង់បញ្ជាក់ថាក្នុងលក្ខខណ្ឌខ្លះគោលនយោបាយនិងកម្មវិធីឬក៏សកម្មភាពរបស់គណៈបកអាចមិនល្អផុតផង់ទេក៏ប៉ុន្តែវាត្រូវការយើងទាំងអស់គ្នាមកកែសម្រួលឬក៏រៀបចំឲ្យមានប្រសិទ្ធភាពដើម្បីឲ្យស្ថាប័នមួយនេះក្លាយទៅជារបស់យើងទាំងអស់គ្នាជាខ្មែរដើម្បីតែធ្វើការតស៊ូលើឆាកអន្តរជាតិធ្វើយ៉ាងណាទាមទារនឹងការពារទឹកដីយើងឲ្យនៅគង់វង្សបើយើងបាត់បង់សង្គ្រោះជាតិណាបងប្អូនគឺស្មើនឹងយើងបាត់បង់ឱកាសនៃការតស៊ូហើយពីព្រោះបើយើងម្នាក់ៗទៅរៀបចំគណៈបកថ្មីយើងនឹងប្រើរយៈពេល
ពី20 30ទៅ50ឆ្នាំទៀតហើយមិនទាន់ប្រកាសថាយើងនៅមានអិសរាជនយោបាយដែលមានរូបភាពស្អាតស្អំក្នុងការបង្ដឹកនាំពួកយើងទេហើយនឹងដើម្បីកសាងឲ្យមានកេរ្តិ៍ឈ្មោះនៅលើឆាកអន្តរជាតិក៏ពិបាកដែរដូច្នេះខ្ញុំសុំតែម្យ៉ាងសូមឲ្យយើងទាំងអស់គ្នាមករួបរួមគ្នាឈប់គិតពីរឿងបំបែកចលនាឈប់គិតពីរឿងបំបែកសកម្មភាពអ្នកនយោបាយឬក៏កិច្ចការផ្សេងៗណាក្រៅក្របខ័ណ្ឌនៃការពង្រឹងនិងស្ដារឡើងវិញនៅនីតិសម្បទាឬក៏រចនាសម្ព័ន្ធមូលដ្ឋានដែលគណៈបក្សសង្គ្រោះជាតិត្រូវតែធ្វើហើយការរៀបចំនេះខ្ញុំជឿថាថ្នាក់ដឹកនាំអាចនឹងយកសំណើរបស់ពួកអ្នកជំនាញដែលបានព្យាយាមច្រើនណាស់ក្នុងការផ្ញើជូននៅមតិហើយនឹងទស្សនៈនយោបាយក្នុងការរៀបចំឲ្យសង្គ្រោះជាតិមានលទ្ធភាពប្រតិបត្តិការឡើងវិញហើយខ្ញុំជឿថាយើងអាចធ្វើបានអ្វីទាំងអស់នេះគឺខ្ញុំនិយាយនៅក្នុងបំណងទាមទារឲ្យមានការរួបរวมពិតប្រាកដកុំឲ្យនាំគ្នាដេកសម្អល់សម័យនៅក្នុងភាពអន្តរកាលមួយដែលមិនដឹងថាត្រូវដើរទៅទិសណាតំបន់ណាអានឹងសូមឲ្យបងប្អូនច្បាស់កន្លែងហ្នឹងអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំសូមចូលរួមមតិថ្ងៃនេះប៉ប៉ានេះបាទសូមអរគុណ